ដោយដែលប្រជាពលរដ្ឋខ្មែរយើងបានជ្រាបច្បាស់ហើយថាថ្ងៃនេះគឺជាថ្ងៃទី2នៃការរៀបចំពិធីបុណ្យអុំទូកបណ្ដែតប្រទីបអកអំបុកនិងសំពះព្រះខែដែលជាបុណ្យប្រពៃណីមួយដែលខ្មែរយើងបានរៀបចំតាំងពីយូរលង់ណាស់មកហើយហើយទីតាំងនេះគឺជាទីតាំងសហគមន៍ភូមិពីរគិរីបឹងក្រញាកដែលប្រជាពលរដ្ឋនៅក្នុងស្រុកសណ្ដានតែងហៅតំបន់នេះថាអូក្រញាកហើយនៅពេលល្ងាចថ្មនេះមានបងប្អូនប្រជាពលរដ្ឋយើងនៅក្នុងស្រុក កំពុងតែធ្វើដំណើរមកលេងយ៉ាងច្រើនកុះករហើយបាទដូច្នេះសូមបងប្អូនដែលមានបំណងចង់មកលេងនៅអូក្រញាកបាទទឹកដីឃុំមានរិទ្ធស្រុកសណ្ដាននេះសូមធ្វើដំណើរដោយមានការប្រុងប្រយ័ត្នបាទហើយក៏រុះរាន់បាទមកលេងនៅតំបន់នេះពីព្រោះតំបន់នេះមានបងប្អូនអាជីវករពិសេសគឺបងប្អូនដែលអ្នកលក់ដូរម្ហូបអាហារផ្សេងៗនៅទីនេះបាទកំពុងតែមមាញឹកញាប់ដៃញាប់ជើងក្នុងការលក់ម្ហូបអាហារជូនភ្ញៀវដែលមកលេងកម្សាន្តនៅទីតាំងនេះហើយសូមឲ្យការធ្វើដំណើររបស់បងប្អូនប្រជាពលរដ្ឋដែលមានដំណើរកម្សាន្តមិនថាតែដំណើរកម្សាន្តមកអូក្រញាក់នេះទេទោះបីជាទៅលេងនៅតំបន់ណាក៏ដោយសូមធ្វើដំណើរប្រកបដោយសុខសុវត្ថិភាពទាំងអស់គ្នាបាទ។